គេមកហើយ នរណាគេ? ពួកឯងគិតមើលទៅ ប្រហែលថ្ងៃមកនេះ មេតបខ្លាំងស៊ុនលីបានចេញមកអស់ហើយ តែនៅសំមនុស្សម្នាក់មិនទាន់មក តើគឺជានរណា? គឺកូនអេ។ សូមគោរពលោកអបរាជ លោកបេតបសុខសប្បាយទេ? ខ្ញុំសុខសប្បាយទេលោកអបរាជ។ ខ្ញុំទទួលបញ្ជាពីទីប្រឹក្សានៅទីនេះ ដើម្បីរងចាំលោក។ បើខ្ញុំទៅ តើលោកគិតយ៉ាងម៉េច? លីបៃនិងខំមីមិនលើកលែងឲ្យលោកទេ ទោះជាពួកគេលើកលែងឲ្យលោក ចៅអ៊ីនិងសុនឈៀនដែលនៅជាងតុងក៏មិនលើកលែងឲ្យលោកដែរ។ លោកកុំគិតច្រើនទៅចុះ។ ខ្ញុំមិនអាចទៅទេ ដេញគេទៅ។ បាទ។